ឥឡូវយើងឃើញផ្លូវហើយបាទផ្លូវបឹងស្បែកជុំមួយឃើញហើយបាទណែនអស់លីងហ្មងបាទណែនអស់លីងហ្មងយើងឃើញណាប្រិមត្តបាទនេះណែនខ្ទេចតែម្ដងអត់មានអីណាអាឡានមកស្ដាំនេះទៅស្ដាំគេអស់លីងបាទស្ដាំគេអស់លីងឥឡូវមានស្អីលេងឯងដាក់តម្រង់ជួរឲ្យអញ្ចឹងបដ ாய் ទៅខ្ជិលបាទនោះមានទៅរួយស្ទះទៀតហ៎បាទអូខេទៅស្ដាំគេគេបុកឡើងតែគេបុកឥឡូវអត់មានលុយសងស្ដាំគេទេបាទឃើញទេអានេះស្ដាំយើងហើយចឹងបានថាអើយដល់ហើយបាទគឺអាជ្ញាធររដ្ឋបាលខណ្ឌចំការមនហ្នឹងក៏បាទបានប្រាប់ដែរណែនាំមកប្រកាសផងអីផងហើយលទ្ធផលចុងក្រោយមកដាក់ច្រើនជាងហ្នឹងទៀតហើយបាទប្រិមិត្តបាទមកដាក់ច្រើនជាងហ្នឹងទៀតហើយថ្ងៃនេះថ្ងៃអាទិត្យណាប្រិមិត្តមិនធម្មតាថ្ងៃអាទិត្យឃើញស្ទះហើយបាទឃើញហើយហើយឡាននេះអានេះបច្រាស់សុតហ្មងបាទនេះមកមកវិញគឺបច្រាស់ហ្មងជប់ជប់បច្រាស់ហ្មងឃើញហើយបាទនេះបាទណស្ទះហើយមានអីទៀតហើយបើទៅនេះស្នាមគេនេះគេមកស្នាមគេនេះបាទអានេះមកស្នាមគេប្រិមិត្តហើយចំណែកនេះស្នាមខាងនេះហើយមានទៅរួចហើយឥឡូវស្ទះហាឃើញហើយស្ទះហើយមានអីទៀតបាទណែនដាក់អញ្ចឹងទៅអឺដាក់ដាក់អញ្ចឹងទៅគេទៅមិនបាទឃើញទេអត់បញ្ហាហើយមិនដឹងថាច្បាប់ទម្លាប់នេះណាឃើញអាជ្ញាធរដើរប្រាប់ដើរណែនាំហើយហើយលេងចឹងចឹងឲ្យវ៉ាន់ងាប់រោយហើយស្ដាំឆ្វេងណាទេព្រះអើយបាទផ្លូវសាធារណៈវាទៅជាកន្លែងចតឡានចតរថយន្តបង្កជាការកកស្ទះហើយហើយណែនាំឲ្យបញ្យលហើយនៅតែប៉ុណ្ណឹងបាទមិនតាមអត់បញ្ហាឈប់ហើយបាទបិទផ្លូវតែម្ដងបាទពេលយើងបិទហ្មង។